ចលនានាងជាទីមេត្រីអង្គការសុខភាពពិភពលោកបានកំណត់នយោបាយថាមនុស្សចាស់គឺជាមនុស្សដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅសុខភាពរបស់មនុស្សចាស់គឺថាអាចប្រឈមនឹងជំងឺផ្សេងៗឬក៏អាចមានគ្រោះថ្នាក់នៅក្នុងជីវិតរស់នៅប្រចាំថ្ងៃដោយយថាហេតុតើលោកដានាងគួរធ្វើអ្វីខ្លះដើម្បីថែទាំសុខភាពរបស់មនុស្សចាស់ដែលជាសមាជិកនៅក្នុងក្រុមគ្រួសារ ក្នុងនាទីសុខភាពប្រចាំសប្តាហ៍នេះអ្នកត្រូវខែសំណងសូមជូនសេចក្តីរាយការណ៍នេះដូចតទៅនៅតាមគ្រួសារភិជាច្រើនគឺមានមនុស្សចាស់រស់នៅជាមួយអាចជាឪពុកម្តាយនិងជីដូនជីតាជាដើមដូច្នេះការថែទាំពួកគាត់គឺពាក់ព័ន្ធជាមួយនឹងមេគ្រួសារនិងសមាជិកនៃគ្រួសារនីមួយៗត្រូវចាត់ចែងឲ្យបានត្រឹមត្រូវប៉ុន្តែមុននឹងឈានទៅដល់ការថែទាំមនុស្សចាស់ចាសសូមលោកនាងជ្រាបខ្លះៗអំពីការវិវត្តនៃសុខភាពរាងកាយរបស់មនុស្សចាស់ជាមុន
ឯកសារសរសេរដោយคลินิกวัฒนวิทยาបានបង្ហាញថាវ័យដែលគេចាប់ចូលមនុស្សចាស់គឺមានអាយុចាប់ពី65ឆ្នាំឡើងទៅការវិវត្តផ្នែករាងកាយមានដូចជាផ្នែកឆ្អឹងនិងសន្លាក់បានចាប់ផ្ដើមបាត់បង់ភាពហាប់ណែនធ្វើឲ្យឆ្អឹងចាប់ផ្ដើមខ្សោយនិងបាក់ចំពោះស្ត្រីវ័យចំណាស់បន្ទាប់ពីអស់រដូវកំហាប់របស់ឆ្អឹងងាយបាត់បង់ងាយបាក់ ជាពិសេសឆ្អឹងបាត់បង់ភាពហាប់ណែនដោយសារតែការបាត់បង់ជាតិកាល់ស្យូមដែលជួយឲ្យឆ្អឹងរឹងមាំចំណែកចំនួនជាតិកាល់ស្យូមក៏ថយចុះដោយសាររាងកាយបឺតស្រូបបានតិចតួចពីចំណីអាហារលើសពីនេះទៀតវីតាមីន D ក៏មានសារៈសំខាន់ណាស់ព្រោះវាជួយឲ្យរាងកាយបឺតស្រូបយកជាតិកាល់ស្យូមបានល្អឆ្អឹងដែលងាយប៉ះពាល់ជាងគេភាគច្រើនគឺឆ្អឹងត្រគាកឆ្អឹងដៃនិងឆ្អឹងខ្នង ឆ្អឹងខ្នងបានចាប់ផ្ដើមបាត់បង់ភាពណែនដែលធ្វើឲ្យមានការបាត់បង់ជាតិទឹកនិងចាប់ផ្ដើមស្ដើងដែលធ្វើឲ្យឆ្អឹងខ្នងខ្លីជាងមុនដូច្នេះបានជាមនុស្សចាស់ភាគច្រើនកំពុះរបស់គាត់បានថយចុះសរសៃពួរដែលភ្ជាប់ទៅនឹងឆ្អឹងសន្លាក់និងសាច់ដុំចាប់ផ្ដើមបាត់បង់ភាពយឺតដែលធ្វើឲ្យសន្លាក់តឹងនិងរឹងដែលធ្វើឲ្យមានការឈឺចាប់តើទងទៅនឹងសាច់ដុំវិញ កោសិកាសាច់ដុំនិងភាពខ្លាំងគឺថយចុះដោយសារការថយចុះអរម៉ូនសម្រាប់ធ្វើឲ្យលូតលាស់ហើយសាច់ដុំមិនអាចកន្ត្រាក់បានលឿនទៀតនោះទេផ្នែកក៏ចាប់ផ្ដើមស្រវាំងឬព្រិលមើលជិតមិនច្បាស់ត្រូវការពន្លឺខ្លាំងដើម្បីជំនួយផ្នែកចាប់ផ្ដើមស្ងួតដោយសារតែកោសិកាដែលផលិតទឹករំអិលផ្នែកថយចុះទឹកផ្នែកក៏ថយចុះស្របផ្នែកធ្លាក់ត្រជាក់ត្រូវទទួលសំឡេងខ្លាំងៗទើបស្ដាប់បានច្បាស់ឬហៅថាថ្លង់ ចំណុចនៃជាទីមេត្រីការវិវត្តរបស់មនុស្សចាស់នេះរីឯមាត់និងច្រមុះវិញការស្រង់យករសជាតិនិងក្លិនក៏ចាប់ផ្ដើមថយចុះច្រមុះស្ងួតមាត់ស្ងួតដោយសារខ្វះការផលិតទឹកមាត់ធ្មេញនិងអញ្ចាញងាយនឹងមានមេរោគហើយធ្មេញងាយនឹងពុកបាក់ស្បែកចាប់ផ្ដើមស្ដើងបាត់បង់ភាពយឺតស្ងួតនិងជ្រួញដោយសារប្រឈមនឹងកម្ដៅថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យស្បែកចេញអុចខ្មៅខ្មៅនិងគ្រើមគ្រើមស្បែកបាត់បង់ជាតិកូឡាជ
ដែលមានប្រព័ន្ធខួរក្បាលវិញម្ដងកោសិកាខួរក្បាលចាប់ផ្ដើមចុះខ្សោយ តើតោងទៅនឹងប្រព័ន្ធខួរក្បាលវិញម្ដងកោសិកាខួរក្បាលចាប់ផ្ដើមចុះខ្សោយមានអាការៈវង្វេងវង្វាន់ភ្លេចភ្លាំងច្រើននិងងាយកើតរោគបាក់ទឹកចិត្តការវិវត្តផ្សេងៗរបស់មនុស្សចាស់គឺសរសៃឈាមបេះដូងសរសៃឈាមឡើងរឹងដែលមិនអាចរីកដើម្បីទទួលឈាមបានស្រួលពេលមានឈាមច្របាច់ចូលម្ដងម្ដង បញ្ហានេះធ្វើឲ្យសម្ពាធឈាមកើនឡើងហើយការបំពេញឈាមទៅបេះដូងយឺតជាងមុនចំណែកសាច់ដុំដកដង្ហើមថយចុះចំនួនថងខ្យល់និងសរសៃឈាមក្នុងសួតក៏ថយចុះដែលធ្វើឲ្យការបឺតស្រូបអុកស៊ីហ្សែនពីបរិយាកាសមិនបានល្អហើយសួតបាត់បង់ភាពការពារប្រឆាំងនឹងមេរោគរីឯប្រព័ន្ធរំលាយអាហារដំណើរការបឺតស្រូបនិងរំលាយអាហារយឺតក៏ប្រះមិនអាចទទួលយកអាហារច្រើនដោយសារក្រពះបាត់បង់ភាពយឺតចលនាក្រពះពោះវៀនថយចុះធ្វើឲ្យគាត់ងាយទល់លាមក មួយវិញទៀតប្រព័ន្ធបន្តពូជអរម៉ូនភេទក៏ថយចុះដែរចលនានាងជាទីមេត្រីដោយសារតែភាពចុះខ្សោយនៅក្នុងប្រព័ន្ធរាងកាយរបស់មនុស្សចាស់តើលោកអ្នកគួរតែធ្វើអ្វីខ្លះដើម្បីថែទាំសុខភាពរបស់ពួកគាត់បានល្អចលនាវិជ្ជាមិត្តធៀវសូរ៉ែនជានាយកគ្លីនិកវឌ្ឍនវិជ្ជាដែលបានផ្ដល់សម្ភាសន៍ឲ្យអាស៊ីសេរីតាមរយៈសារជាអសបានឆ្លើយតបទៅនឹងសំណួរថាតើកូនចៅគួរធ្វើដូចម្តេចក្នុងការថែទាំនិងយកចិត្តទុកដាក់មនុស្សចា
លោកចាំដិតបានផ្ដល់អាវាថាត្រូវរៀបចំសម្ភារៈក្នុងផ្ទះនិងរបស់របរប្រើប្រាស់សម្រាប់ពួកគាត់ឲ្យបានត្រឹមត្រូវលោកថាត្រូវប្រយ័ត្ននិងយកចេញនូវសម្ភារៈណាដែលប្រើរំញ័រខ្លាំងឬពន្លឺខ្លាំងដែលអាចរំខានដល់ពួកគាត់ក្នុងការទទួលទានដំណេកចំណែកខ្សែភ្លើងឬខ្សែកាបនិងវត្ថុតាំងធំៗនៅក្នុងផ្ទះត្រូវរៀបចំឲ្យបានសមរម្យនិងសុវត្ថិភាពជៀសវាងតាក់ជើងដួលភ្លើងបន្ទប់ទឹក ត្រូវមានពន្លឺគ្រប់គ្រាន់ដើម្បីឲ្យគាត់រកផ្លូវចូលទៅបន្ទប់ទឹកបានស្រួលរីឯអឹតការ៉ូនៅក្នុងបន្ទប់ទឹកត្រូវដោះសម្អាតជៀសវាងមានស្លែកកាន់ដែលអាចឲ្យគាត់រអិលដួលដែលនាំឲ្យគាត់អាចស្លាប់មួយចំហៀងខ្លួននិងពិការបាន ទន្ទឹមនឹងគ្នានេះលោកវិចិត្រដិតក៏បានផ្ដល់គំនិតដែរថាការគិតគូរអំពីការចំណាយសម្រាប់ពួកគាត់គឺជារឿងចាំបាច់បំផុត ការចំណាយសំខាន់បំផុតគឺថ្លៃពិនិត្យសុខភាពការហូបចុកប្រចាំថ្ងៃនិងសម្រាប់ទិញរបស់របរបន្តិចបន្តួចដែលគាត់ចង់បានការផ្គត់ផ្គង់អាហារប្រចាំថ្ងៃនេះទៀតសោតគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់មនុស្សចាស់បើគាត់ទទួលទានមិនបានគ្រប់គ្រាន់ទេគឺសុខភាពរបស់គាត់ងាយនឹងទ្រុឌទ្រោមដូច្នេះត្រូវរៀបចំអាហារឲ្យគាត់ឲ្យបានល្អព្រោះមនុស្សចាស់ពិបាកក្នុងការរៀបចំអាហារដោយខ្លួនឯងឬគាត់បាត់ចំណង់នៅក្នុងការចម្អិន
ដែលត្រូវប្រុងប្រយ័ត្នចំពោះការប្រើប្រាស់ឱសថឬចំថ្នាំសង្កូវឲ្យគាត់ងាយស្រួលគាត់ចាំឬងាយស្រួលគាត់យកទទួលទាននិងពន្យល់ឲ្យគាត់បានយល់ច្បាស់អំពីប្រភេទថ្នាំនីមួយៗសម្រាប់ជំងឺរបស់គាត់ប្រសិនបើគាត់ពិសារច្រឡំនឹងអង្គឲ្យមានផលវិបាកឬប្រតិកម្មពីព្រោះពួកគាត់ងាយភ្លេចនិងអន់ភ្នែក តើលោកអ្នកគួរមានភាពឆ្លាតវៃយ៉ាងដូចម្តេចក្នុងការថែទាំមនុស្សចាស់ជរាពិការឬមានដំបៅនៅលើរាងកាយដោយសារតែការសម្រាកលើគ្រែរ៉ាំរ៉ៃចាលោកវិចិត្របណ្ឌិតបានឆ្លើយតបថាការថែទាំមនុស្សចាស់ដែលមិនរួចឬសម្រាកនៅលើគ្រែជាប្រចាំនោះកូនចៅឬអ្នកមើលថែត្រូវរៀបចំស្ថានភាពរបស់គាត់ឲ្យបានត្រឹមត្រូវជៀសវាងផលវិបាកទៅលើរាងកាយរបស់គាត់ ជាពិសេសអាចបង្កឲ្យមានដំបៅលើរាងកាយដែលគេហៅថាដំបៅក្រែឬឆ្លងមេរោគផ្សេងៗដោយសារកង្វះអនាម័យត្រូវឧស្សាហ៍លើកគាត់ធ្វើចលនារាល់ពីម៉ោងម្ដងដើម្បីឲ្យចរន្តឈាមរត់បានស្រួលកុំឲ្យសាច់ដុំកាន់តែស្វិតទៅស្វិតទៅងូតទឹកសម្អាតរាងកាយឲ្យគាត់ឲ្យបានស្អាតជូតឲ្យស្ងួតផ្លាស់ប្ដូរសម្លៀកបំពាក់កម្រាលពូកនិងភួយខ្នើយឲ្យបានញឹកញាប់ហើយពូកដែលគាត់សម្រាក គួរតែប្រើប្រភេទពូកទឹកដែលវាអាចជួយការពារដំបៅលើរាងកាយដោយសារតែការសម្រាកនៅលើគ្រែយូពេកចលនារាងជាទីមេត្រីជាការពិតមនុស្សចាស់ងាយមានអារម្មណ៍ឯកោនិងគិតច្រើនឆាប់តូចចិត្តបើកាលណាពុំបានយកចិត្តទុកដាក់ពីសំណាក់កូនចៅក្នុងសម័យបច្ចុប្បន្នកូនចៅភាគច្រើនរវល់នឹងចេញទៅប្រកបមុខរបរនិងធ្វើការងារផ្សេងៗសឹងអស់ពីផ្ទះនេះក៏ចោតជាបញ្ហាដែរគាត់ងាយមានអារម្មណ៍ឯកោឬអាចធ្វើឲ្យគាត់កាន់តែមានស្ត្រេស ឬភាពតបប្រមល់បង្កឲ្យមានជំងឺផ្លូវចិត្តនិងអាចប៉ះពាល់ដល់ជំងឺប្រចាំកាយមួយចំនួនទៀតដូចជាវិបត្តិនៃការទទួលទានអំណាចលើសម្ពាធឈាមឈឺក្រពះបេះដូងលោតខុសចង្វាក់និងជំងឺធ្លាក់ទឹកចិត្តជាដើមជំវិញបញ្ហានេះលោកវិចិត្របណ្ឌិតបានផ្ដល់ដំណោះស្រាយថាកូនចៅឬសមាជិកក្នុងក្រុមគ្រួសារត្រូវរៀបចំពេលវេលាឲ្យបានគ្រប់គ្រាន់ក្នុងជីវភាពរស់នៅប្រចាំថ្ងៃដោយលើកក្បែរគាត់កុំទុកគាត់ចោលឬទៅលេងសួរសុខទុក
subscribe, rồi hãy chạy lời rút bình đăng.